សួស្តីអ្នកទាំងអស់គ្នាវីដេអូនេះគឺខ្ញុំបង្រៀនអំពីរបៀបដាក់លេខ0នៅពីមុខលេខអ្នកប្រើប្រាស់ Excel មួយចំនួនគាត់មិនទាន់បានយល់ច្បាស់អំពីការប្រើប្រាស់រូបមន្តអញ្ចឹងនៅពេលដែលគាត់វាយលេខទូរស័ព្ទចូលទៅក្នុង cell នីមួយៗក្នុង Excel គឺនៅពេលដែលគាត់វាយលេខទូរស័ព្ទនៅពេលដែលគាត់ enter ទៅគឺបាត់លេខ0នៅខាងមុខអញ្ចឹងហើយពេលខ្លះគាត់មិនដឹងធ្វើម៉េចទេគឺគាត់ទុកវាទាំងអញ្ចឹងវីដេអូនេះគឺខ្ញុំនឹងបង្ហាញអំពីរបៀបថាយើងតើគួរដាក់លេខ0នៅខាងមុខលេខយ៉ាងដូចម្តេចដើម្បីឲ្យវាជាប់នៅក្នុង cell របស់យើងអញ្ចឹងក្នុងវីដេអូនេះគឺខ្ញុំមានពីររបៀបទី1គឺយើងប្រើបតក់ហ្នឹងនៅខាងមុខលេខហើយមួយទៀតគឺខ្ញុំនឹងប្រើរូបមន្តការប្រើបតក់ហ្នឹងគឺវាមានភាពងាយស្រួលប៉ុន្តែវាចំណាយពេលច្រើនឧទាហរណ៍ថាបើសិនជាយើងមានលេខទូរស័ព្ទច្រើនយើងមានតារាងលេខទូរស័ព្ទច្រើនហើយស្រាប់តែExcel ហ្នឹងគឺវា error គឺវាបាត់លេខ0ពីមុខឧទាហរណ៍អញ្ចឹងបើសិនជាយើងអង្គុយទៅវាយសញ្ញាតក់នឹងពីលើគឺវាខាតពេលវេលាតែឥឡូវខ្ញុំបង្ហាញសិនថាយើងវាយបតក់ហ្នឹងវានឹងចេញមិនខ្ញុំឧទាហរណ៍ហ្នឹងឥឡូវខ្ញុំវាយលេខទូរស័ព្ទហ្នឹងតែខ្ញុំវាយតក់ពីមុខទៅមក097 345 88 99ដល់ពេលយើងចុច enter ទៅគឺវានឹងជប់លេខ0នៅក្នុង cell ហ្នឹងចឹងអាហ្នឹងយើងខាងក្រោមហ្នឹងគឺយើងអនុវត្តដូចគ្នាមកគឺវានឹងចេញដូចគ្នាចឹងហើយការប្រើប្រាស់រូបមន្តគឺដូចខ្ញុំនិយាយមិញចឹងគឺវាមានភាពងាយស្រួលនៅពេលដែលយើងមានតារាងលេខទូរស័ព្ទច្រើនប៉ុន្តែស្រាប់នៅពេលដែលយើងបើកមកស្រាប់តែបាត់លេខ0នៅខាងមុខករណីខ្លះគឺវាមានការ error អញ្ចឹងដើម្បីធ្វើវាតាមរយៈរូបមន្តគឺស្រួលគឺនៅពេលដែលយើងធ្វើរូបមន្តគឺវាមានភាពរហ័សគឺខ្ញុំប្រើរូបមន្តនឹងឥឡូវយើងមើលទាំងអស់គ្នាយើងវាយសញ្ញាស្មើហើយខ្ញុំវាយលេខ0ហើយខ្ញុំវាយឈ្នួបនឹងទៅមកខ្ញុំ select ទៅលើ cell លេខទូរស័ព្ទទៅមកខ្ញុំចុច enter គឺយើងនឹងទទួលបានលេខ0នៅខាងមុខទៅមកគាត់ឲ្យយើងដាក់ម៉ៅចំកន្លែងជ្រុងក្រោមហើយវាចេញសញ្ញាលេខបូកយើងចុចឲ្យជាប់ហើយទាញគឺវានឹងចាប់ឲ្យយើងអូតូម៉ាទិកអញ្ចឹងឧទាហរណ៍ថាបើសិនជាយើងមានលេខទូរស័ព្ទច្រើនគឺយើងប្រើប្រាស់រូបមន្តហ្នឹងគឺវាមានភាពងាយស្រួលសូមអរគុណបើសិនបើអ្នកចូលចិត្តវីដេអូនេះសូមចុច like និងចុច subscribe សូមអរគុណសម្រាប់ការទស្សនារបស់អ្នក